ទានអាយដុលរដូវកាលទី4វាចាតអូឌីសិន Next up សុភិបនារីម្នាក់មកពីខេត្តបន្ទាយមានជ័យគាត់មានបទពិសោធន៍តិចតួចលើការច្រៀងជ្រាបសួរនេះខ្ញុំឈ្មោះថាធនុជាបេក្ខនារីចូលប្លោកក្នុងកម្មវិធី Cambria ដល់រដូវកាលទី4នេះខ្ញុំមកពីខេត្តបន្ទាយមានជ័យនេះខ្ញុំមានអារម្មណ៍ថារំភើបផៃសប្បាយចិត្តខ្លាំងមែនតើដែលឈានមកដល់វគ្គចាញ់រីសិនមួយនេះមូលហេតុដែលធ្វើឲ្យនាងខ្ញុំដាក់ពាក្យប្លោកក្នុងកម្មវិធីរំដាស់ណាពិភពលោកមួយនេះពីព្រោះនាងខ្ញុំចង់សម្រាប់ក្តីប្រាថ្នារបស់ខ្ញុំដែលចង់ក្លាយជាតារាចម្រៀងអល្បិញមួយរូបនៅក្នុងរាជាណាចក្រកម្ពុជាអ្នកដែលជំរុញទឹកចិត្តនាងខ្ញុំមកចូលប្លោកក្នុងកម្មវិធីមួយនេះគឺគ្រួសារមិត្តភ័ក្តិក៏ដូចជាអ្នកដែលជំនួយខ្លួនស្រាយណាស់ថ្ងៃនេះចាអូអារម្មណ៍យ៉ាងម៉េចដែរអូនមានអារម្មណ៍ថាសុវ័យហើយរំភើបខ្លាំងមែនតើបងរំភើបខ្លាំងណាស់ចាបងតំតឹងរងចាំពេលវេលានឹងយូរនៅយូរហើយបងអូខេឥឡូវមកដល់ហើយណាចាបងត្រៀមហើយនៅត្រៀមហើយបងអូខេចានេះខ្ញុំគិតថានេះខ្ញុំនឹងអាចធ្វើបានហើយនេះខ្ញុំនឹងខិតខំព្យាយាមធ្វើឲ្យអស់ពីសមត្ថភាពដើម្បីឲ្យគណៈកម្មការទាំង4ជ្រើសរើសយកនេះខ្ញុំទៅវគ្គបន្តទៀតស៊ូស៊ូបងស្រីស៊ូយេសមកស៊ូស៊ូយេសសុំជ័យអូនចាបងជំរាបសួរបងជំរាបសួរបងឈ្មោះអីដែរអូនខ្ញុំឈ្មោះស្រីណិចបងស្រីណិចអាយុម៉ាន?អាយុ18បងអូ18ឆ្នាំចាស្រីណិចនៅរៀនឬក៏ធ្វើការអូនខ្ញុំនៅរៀនបងថ្នាក់ទី1ទី11ទី11ចាបងអរគុណហើយថ្ងៃនេះអ្នកណាមកលើកទឹកចិត្តបងប្រុសចាបងប្រុសហើយក្រុមគ្រួសារសតនៈស្រឡាញ់សិល្បៈមែនទេស្រឡាញ់បងស្រឡាញ់ចាអរគុណហើយបំណងធំបំផុតរបស់សេណុចអីគេអឺបំណងដល់ធំបំផុតរបស់ប្អូនគឺចង់ក្លាយជាតារាអាជីពមួយរូបនៅក្នុងរាជាណាចក្រកម្ពុជាអឺដឹងតែខ្លួនឯងចូលចិត្តច្រៀងនឹងតាំងពីអាយុម៉ែនតាំងពីតូចមកហ្មងបងកូនតកាត់មកភ្លាមឈ្មោះឲ្យច្រៀង4 10បាត់ហ្មងអីគេឈ្មោះឲ្យច្រៀងម្ដងទៀតចាំដឹងនិយាយបងនិយាយអូខេស្មានតែឈ្មោះច្រៀងឲ្យស្ដាប់តែទៅមិញបងស្ដាប់បែងចែកអត់ចេញឮសូរឈ្មោះឲ្យច្រៀងឈ្មោះឲ្យច្រៀង4 10បាត់ចាចាខ្ញុំគិតថាគាត់និយាយថាឈ្មោះច្រៀងឲ្យស្ដាប់តែទៅពិតគាត់ថាឈ្មោះឲ្យគាត់ច្រៀងឲ្យឈ្មោះស្ដាប់វិញបងស្ដាប់តែប៉ុណ្្នឹងស្ដាប់តែស្ដាប់ឡើងហ្នឹងក៏ស្ដាប់អ្នកនិយាយនឹងអត់ច្បាស់ដែរអូខេអរគុណសេណុចអញ្ចឹងអត់អីទេបងមើលទៅដូចជាមិនសូវមានភាពភ័យខ្លាចទេមែនទេចាបងចាអរគុណអញ្ចឹងត្រៀមនៅធ្វើឲ្យបានល្អធ្វើបានល្អណាចាអរគុណច្រើនបងចាប់ដើមฉันปีโยตาดังเตสงวนถ้าจะชื่อปนนาตาโอนกดเฟอร์เอาตรุดเฟอร์อย่างนาคือตั้งเนตราหอเลียเปลบองฉันตื่นหมดรังท่าจอมชัดมันได้ชุมรันสนายเลอะลมสนายมองตาลางเวจ้องเนื้อกับใบขี้มวยชีวันบ้านเตะไทยขี้น้าสนายอันสกอลใต้กระไดทรงสาร
្រោកឈោប្រឹងប្រែងតស៊ូដើម្បីអូអូគុណកាលាបងដែលបងផ្ដល់ឲ្យរូបអូនសុំប្រងមិស្មួនគុំទៅណាឆ្ងាយពីអូអរគុណសៃណុចអត់ភ័យមែនចាធ្វើបានចប់យ៉ាងរលូនអរគុណសៃណុចអាយុ18ឆ្នាំឯងសំឡេងអាថាធម្មពលវាទៅតាមកម្រិតអាយុយើងប៉ុន្តែមានជាតិផ្អែមសតុនហើយមួយទៀតកលុកកលៈអឿនហើយហ្នឹងគឺលយតែម្ដងចាហើយអាសំឡេងក្រុមក្រុមហ្នឹងគឺដាក់មកដល់ដល់តែម្ដងមានមនោចេតនាហើយបងសរសើរមួយទៀតចង្វាក់ចង្វាក់ផ្កាយចាអរគុណអូនអរគុណច្រើនបងទើបតែលើកទី1ឯងសម្រាប់ការប្រឡងទី1បងលើកទី1ចាលើកទី1ហើយបានមកដល់វគ្គនេះហើយធ្វើទៅគឺបានល្អក្តីសម័យចង់ខ្លាយជាតារាចម្រៀងចាគឺមានអារម្មណ៍ថាសម្រាប់បងបងដូចថាដកអារម្មណ៍ណាគាត់ថាអ្នកខ្លះគាត់មានអាជីពជាតារាចម្រៀងអីចឹងគាត់ចង់ខ្លាយជាអ្នកចម្រៀងល្បីល្បាញអីចឹងទៅបែបជាធម្មតាប៉ុន្តែដល់ពេលសម្រាប់ក្មេងស្រីម្នាក់ដែលទើបតែអាយុទៅដល់18ឆ្នាំតែមានមហិច្ឆតាហើយចង់ខ្លាយជាតារាចម្រៀងហើយខ្ជូតអញ្ចឹងមានសម្លេងល្អអញ្ចឹងចាហើយធ្វើបានល្អទៀតមិនមែនមកភ្លាវភ្លាត់ខុសច្បាប់ចាធ្វើឲ្យបងស្ដាប់ទៅគឺមានអារម្មណ៍ថាពេញចិត្តចូលចិត្តអរគុណសេណត៍អរគុណច្រើនបងអរគុណអរគុណសេណត់ចាបងអញ្ញឹមស្រស់មុខមាត់កពុះកពោអីស្អាតបាទស្រស់ស្អាតទីស័កសមជាតារាចម្រៀងហើយសំខាន់អាយុទៅតែ18ឆ្នាំទេអាយុប៉ុណ្ណឹងធ្វើបានប៉ុណ្ណឹងបងចាត់ទុកថាល្អហើយហើយជាថ្ងៃដំបូងសម្រាប់ខ្លួនឯងដែលទៅមកប្រឡងទៀតអញ្ចឹងនឹងថ្ងៃមុខទៀតសេណុតនឹងដកខាត់បន្ថែមទៀតទៅនឹងបានកាន់តែល្អជាងនេះថែមទៀតសម្រាប់បងមកពេញចិត្តអរគុណអូនអរគុណច្រើនបងអរគុណចាសេណុតឈូតអូយអរគុណច្រើនណាបើសិនជាអត់ប្រាប់បងទេបងគិតថាសេណុតត្រឹមតែ16ឆ្នាំអីណាអូខេបងមើលឃើញភាពក្លាហានរបស់សេណុតតាំងពីពេលដើរចូលមករកពួកបងម៉េគឺសេណិតនាំយកនៅស្នាមញញឹមភាពក្លាហានភាពស្រស់ស្រាយចូលមកតាំងពីដំបូងនៅពេលដែលសួរសេណិតថាសេណិតមានបំណងប្រាថ្នាអីសេណិតដូរទឹកមុខភ្លាមសេណិតចាប់ផ្ដើមមានទឹកមុខមើងម៉ាត់ឆ្លើយមកដោយភាពជឿជាក់លើខ្លួនឯងអញ្ចឹងទាំងអស់ហ្នឹងហើយដែលបង្ហាញឲ្យពួកបងមើលឃើញថាសេណិតគឺជាមនុស្សដែលអត់មានការភ័យខ្លាចជាមនុស្សដែលជឿជាក់នៅលើអ្វីដែលជាក្តីសង្ឃឹមរបស់ខ្លួនឯងអញ្ចឹងទាំងអស់ហ្នឹងហើយដែលជួយឲ្យបងអូនច្រៀងបទចម្រៀងមួយបទនេះបានយ៉ាងពីរោះហើយជោគជ័យទៀតអរគុណអរគុណច្រើនបងអរគុណច្រើនអរគុណសេណុចចាអញ្ចឹងថ្ងៃនេះសម្រាប់បង Yes អរគុណច្រើនបងអរគុណ Yes អូយអរគុណបង Yes អូយអរគុណ Yes អូខេសេណុចបាទអូយត្រង់ត្រង់បតងអរគុណអូនអរគុណអបអរសាទរសេណុចអរគុណបងអរគុណ
ខ្ញុំពិតជាមានអារម្មណ៍ថាសប្បាយចិត្តហើយនំភពខ្លាំងមែនតើទទួលបានសម្បត្តិមាសនិងយេសបុមពីគណៈកម្មការហើយនឹងខ្ញុំនឹងសន្យាថាខិតខំប្រឹងប្រែងធ្វើវាបានល្អនៅវគ្គបន្តទៀតយេអរគុណតាតូអបអរសាទរអូនអើយអូខេមានអីចង់និយាយទៅអ្នកផ្ទះយើងខ្ញុំមានពាក្យថាកូនធ្វើបានហើយម៉ាក់ប៉ាកូនធ្វើបានហើយអូយអបអរសាទរណាស់ដល់ណាជួបគ្នានៅវគ្គក្រោយចាអរគុណអូនអរគុណចាសុំជើញចាអេមពូឌីនអាយដលរដូវកាលទី4វគ្គចាតអូឌីសិន